តើអ្នកអាចស្រមៃបានទេការទៅលេងកោះដ៏ស្រស់ស្អាតមួយប្រែក្លាយជារឿងអាថ៌កំបាំងដែលមិនមានចម្លើយទៅវិញពេលនេះយើងត្រឡប់ទៅឆ្នាំ2019មាននារីវ័យ21ឆ្នាំម្នាក់បានបាត់ខ្លួនបន្ទាប់ពីចូលរួមកម្មវិធីនៅលើមាត់ឆ្នេរប៉ុន្តែអ្វីដែលគេបានរកឃើញនៅព្រឹកបន្ទាប់គឺជារឿងដែលធ្វើឲ្យមនុស្សជាច្រើនភ្ញាក់ផ្អើលគឺសាកសពរបស់នាងត្រូវបានអណ្ដែតទឹកនៅឆ្ងាយប្រហែលជា30គីឡូម៉ែត្រពីកោះរ៉ុងការបាត់ខ្លួនយ៉ាងអាថ៌កំបាំងរបស់នាងបានត្រឹមតែបន្សល់ទុកកាបូបទូរស័ព្ទដៃនិងកាតនីគាររបស់នាងនៅលើថ្មនៃមាត់ឆ្នេរតែប៉ុណ្ណោះហើយនេះគឺជារឿងពិតរបស់កញ្ញា Amelia Bainbridge កញ្ញា Amelia Bainbridge មានអាយុ21ឆ្នាំមកពីចក្រភពអង់គ្លេសនាងជានារីវ័យក្មេងដែលចូលចិត្តធ្វើដំណើរទេសចរនិងស្វែងយល់អំពីពិភពលោកនៅក្នុងឆ្នាំ2019នាងបានធ្វើដំណើរទៅតាមបណ្ដាប្រទេសនៃអាស៊ីអាគ្នេយ៍ដំបូងឡើយនាងបានធ្វើដំណើរកម្សាន្តនៅក្នុងប្រទេសវៀតណាមមុនពេលធ្វើដំណើរទៅកាន់កោះរ៉ុងនៃប្រទេសកម្ពុជាហើយប្រទេសកម្ពុជាគឺជាប្រទេសមួយក្នុងចំណោមគោលដៅទេសចររបស់នាងផងដែរមិត្តភ័ក្តិនិងក្រុមគ្រួសារបានពណ៌នាអំពីនាងថានាងគឺជាអ្នកផ្សងព្រេងនិងបានត្រៀមខ្លួនយ៉ាងល្អសម្រាប់ដំណើរកម្សាន្តដោយបានរៀបចំផែនការធ្វើដំណើរនេះអស់រយៈពេលជាយូរណាស់មកហើយនៅខែតុលាឆ្នាំ2019កញ្ញាអាមេលីបានមកស្នាក់នៅលើកោះរ៉ុងដែលជាកោះទេសចរដ៏ល្បីមួយដែលមានឆ្នេរសាច់ស្អាតបំផុតនាងបានផ្ញើសារទៅកាន់មិត្តភ័ក្តិនិងក្រុមគ្រួសារថានាងចាត់ទុកការធ្វើដំណើរនេះជាបទពិសោធន៍ដ៏ល្អមួយនាងសប្បាយរីករាយខ្លាំងណាស់ព្រោះថាទីកន្លែងដែលនាងមកលេងនេះមានឆ្នេរខ្សាច់សស្អាតនិងប្រៀបបានដូចជាឋានសួគ៌អញ្ចឹងបរិយាកាសបរិសុទ្ធធម្មជាតិពិតៗនៅជុំវិញខ្លួនធ្វើឲ្យនាងភ្លេចអស់នៅទុក្ខកង្វល់ទាំងឡាយជាពិសេសកន្លែងនេះមានអាហារឆ្ងាញ់និងប្រជាជននៅតំបន់កោះនេះរុះរាយរាក់ទាក់យ៉ាងខ្លាំងដែលនាងបានណែនាំមិត្តភ័ក្តិនិងក្រុមគ្រួសារមកលេងនៅទីនេះផងដែរនៅថ្ងៃមុនពេលបាត់ខ្លួននាងបានទៅចូលរួមកម្មវិធីនៅមាត់ឆ្នេរមួយដែលមានឈ្មោះថា Police Beach ជាមួយនឹងមិត្តភ័ក្តិដែលទើបតែស្គាល់គ្នាប្រមាណជាង10នាក់និងអ្នកទេសចរផ្សេងទៀតយប់នោះបរិយាកាសតន្ត្រីការរាំច្រៀងនិងភ្ញៀវទេសចរជាច្រើនមកចូលរួមទាំងអស់គ្នាបន្ទាប់ពីកម្មវិធីជប់លៀងចប់កញ្ញាអាំប្រៀលាត្រូវបានគេឃើញថាដើរចាក់ចេញពីកម្មវិធីជប់លៀងនោះនៅប្រហែលជាម៉ោង3ទៀបភ្លឺនាងបានប្រាប់មិត្តភ័ក្តិថានាងនឹងត្រឡប់ទៅសណ្ឋាគារដែលនាងស្នាក់នៅវិញប៉ុន្តែកញ្ញាអាំប្រៀលាមិនបានត្រឡប់ទៅបន្ទប់គេងវិញឡើយនៅព្រឹកថ្ងៃបន្ទាប់មិត្តភ័ក្តិនិងបុគ្គលិកសណ្ឋាគារបានចាប់ផ្ដើមសង្កេតឃើញថានាងមិនបានចូលមកបន្ទប់នៃសណ្ឋាគារនោះទេពោលគឺនាងបានបាត់ខ្លួនដោយគ្មានដំណឹងសោះនាងបានត្រឹមតែបន្សល់ទុកនៅកាបូបទូរស័ព្ទនិងកាតនីគាររបស់នាងនៅលើដុំថ្មនៃមាត់ឆ្នេរតែប៉ុណ្ណោះវាបានបង្ហាញថាមានរឿងអ្វីមួយដែលមិនប្រក្រតីបានកើតឡើងចំពោះនាងហើយភ្លាមនោះមិត្តភ័ក្តិទាំងអស់គ្នានិងបុគ្គលិកសណ្ឋាគារបានព្យាយាមចេញស្វែងរកនាងនៅតាមមាត់ឆ្នេរនៅក្នុងព្រៃជ្រៅដោយគិតថាប្រហែលជាការពីយប់មិញនាងបានស្រវឹងជ្រុលទើបបង្វែងផ្លូវបែបនេះតែការស្វែងរកនៅតែគ្មានដំណឹងពីនាងសោះឡើយមិត្តភ័ក្តិទាំងអស់គ្នាក៏បានរាយការណ៍ដំណឹងនេះទៅកាន់សមត្ថកិច្ចបន្ទាប់ពីសមត្ថកិច្ចទទួលបានដំណឹងថាមានជនបរទេសភេទស្រីដែលឈ្មោះអាំប្រៀលាបានបាត់ខ្លួនក្រុមស្វែងរកដ៏ធំមួយត្រូវបានរៀបចំឡើងការស្វែងរកដ៏សំខាន់មួយនេះត្រូវបានរៀបចំឡើងដោយមានមនុស្សជាង100នាក់បានចូលរួមប៉ូលីសកម្ពុជាកងទ័ពជើងទឹកនិងក្រុមស្ម័គ្រចិត្តនឹងមានការចូលរួមពីប៉ូលីសផ្នែកស្រាវជ្រាវនៃដែនសមុទ្ររបស់ចក្រភពអង់គ្លេសផងដែរការស្វែងរកបានធ្វើឡើងទាំងនៅលើដីនៅក្នុងព្រៃលើឆ្នេរនិងនៅក្នុងសមុទ្រដ្រូននិងទូកជាច្រើនគ្រឿងត្រូវបានចេញស្វែងរកនៅតាមសមុទ្រដើម្បីស្វែងរកសញ្ញាណាមួយនៃការបាត់ខ្លួនរបស់នាងករណីបាត់ខ្លួនយ៉ាងកំបាំងនេះត្រូវបានអ្នកសារព័ត៌មានអន្តរជាតិជាច្រើនក៏បានចាប់អារម្មណ៍លើករណីនេះផងដែរបន្ទាប់ពីស្វែងរកអស់រយៈពេលជាច្រើនថ្ងៃនៅតែមិនមានសញ្ញាណាមួយពីកញ្ញាអាមេលីនោះទេក្រុមគ្រួសាររបស់នាងនៅចក្រភពអង់គ្លេសក៏បានធ្វើដំណើរមកប្រទេសកម្ពុជាដើម្បីជួយក្នុងការស្វែងរកកូនស្រីរបស់ពួកគេផងដែរ
ប្រហែលជាង3សប្តាហ៍បន្ទាប់ពីនាងបាត់ខ្លួនមានអ្នកនេសាទបានប្រទះឃើញសាកសពមួយនៅក្នុងសមុទ្រកន្លែងដែលរកឃើញសាកសពនោះគឺមានចម្ងាយឆ្ងាយប្រហែលជាង30គីឡូម៉ែត្រពីកោះរុងសាកសពរបស់នាងត្រូវបានគេរកឃើញនៅថ្ងៃទី31ខែតុលាឆ្នាំ2019សាកសពរបស់នាងត្រូវបានអណ្ដែតទឹកសមុទ្រប្រហែលជាង30គីឡូម៉ែត្រពីកន្លែងដែលនាងបាត់ខ្លួនពោលគឺសាកសពរបស់នាងបានអណ្ដែតទៅជិតព្រំដែនសមុទ្ររវាងកម្ពុជាជាមួយនឹងប្រទេសថៃការធ្វើកោសល្យវិច័យបានបញ្ជាក់ថានាងបានលង់ទឹកសមុទ្រដោយចៃដន្យហើយក្រុមគ្រួសាររបស់នាងបានច្រានចោលអំពីការធ្វើកោសល្យវិច័យបញ្ជាក់ថានាងលង់ទឹកដោយចៃដន្យឬការលង់ទឹកដោយខ្លួនឯងបន្ទាប់ពីការត្រួតពិនិត្យអាជ្ញាធរបានបញ្ជាក់ថាសាកសពនោះគឺជានាងពិតប្រាកដមែនការស្លាប់របស់នាងធ្វើឲ្យក្រុមគ្រួសារនិងមនុស្សជាច្រើនមានការសោកស្ដាយយ៉ាងខ្លាំងបើទោះបីជាសាកសពរបស់នាងត្រូវបានរកឃើញក៏ដោយក៏មូលហេតុនៃការស្លាប់នៅតែមានភាពមិនច្បាស់លាស់និងមានភាពសពិចសពិលនិងមានមនុស្សចោទជាសំណួរយ៉ាងច្រើនថាតើនាងបានជួបគ្រោះថ្នាក់ដោយចៃដន្យឬក៏មានរឿងអ្វីមួយកើតឡើងចំពោះនាងនៅក្នុងយប់នោះមានការសន្និដ្ឋានខ្លះបានលើកឡើងថានាងបានដើរលើមាត់ឆ្នេរក៏មានជួបគ្រោះថ្នាក់អាក្រក់ឬក៏ជួបមនុស្សប្លែកមុខដែលនាងមិនស្គាល់បានធ្វើបាបនាងប៉ុន្តែមិនមានភស្តុតាងច្បាស់លាស់ណាមួយដែលអាចបញ្ជាក់ពិតប្រាកដអំពីអ្វីមួយដែលបានកើតឡើងចំពោះនាងនោះទេរហូតមកដល់សប្តាហ៍ថ្ងៃករណីរបស់នាងនៅតែជារឿងអាថ៌កំបាំងមួយដែលមនុស្សជាច្រើននៅតែចង់ដឹងចម្លើយបន្ទាប់ពីមានរឿងនេះកើតឡើងមានមនុស្សជាច្រើនបានពិភាក្សាអំពីករណីរបស់នាងដោយបានលើកទស្សនៈចំនួន4ធំទស្សនៈទី1គ្រោះថ្នាក់នៅក្នុងសមុទ្រនេះជាការសន្និដ្ឋានដែលមានមនុស្សជាច្រើនគិតថាអាចនឹងកើតឡើងច្រើនបំផុតបន្ទាប់ពីនាងចេញពីកម្មវិធីជប់លៀងប្រហែលជាម៉ោង3ទៀបភ្លឺនាងអាចនឹងដើរទៅតាមមាត់ឆ្នេរដើម្បីទៅសទ្ធាគារនៅក្នុងពេលនោះអាចនឹងងងឹតខ្លាំងបូករួមទាំងធាតុស្រាចូលខ្លួនផងដែរទៅធ្វើឲ្យនាងរអិលនិងធ្លាក់ចូលសមុទ្រហេតុផលដែលគេគិតបែបនេះគឺដោយសារតែសម្ភារៈរបស់នាងត្រូវបានគេប្រទះឃើញនៅលើមាត់ឆ្នេរសាកសពត្រូវបានគេរកឃើញនៅចម្ងាយឆ្ងាយពីកោះហើយរាងកាយរបស់នាងមិនទទួលរងនឹងការធ្វើបាបនោះទេទស្សនៈទី2នាងអាចនឹងជួបមនុស្សអាក្រក់មានមនុស្សខ្លះបានគិតថានាងអាចនឹងជួបមនុស្សអាក្រក់នៅពេលដែលនាងធ្វើដំណើរតែម្នាក់ឯងនៅពេលយប់អាចនឹងមានស្ថានភាពដូចជាការប្លន់ចំនួនឬមានអ្នកប៉ុនប៉ងធ្វើបាបនាងដោយប្រើហិង្សាប៉ុន្តែការសង្ស័យនេះមិនមានភស្តុតាងច្បាស់លាស់និងមិនមានជនណាគួរឲ្យសង្ស័យនោះទេទស្សនៈទី3វង្វេងក្នុងព្រៃជ្រៅដោយអ្នកទាំងអស់គ្នាបានដឹងហើយថាកោះរុងគឺមានព្រៃធំនិងមានផ្លូវងងឹតជាច្រើនមនុស្សខ្លះគិតថានាងអាចនឹងដើរខុសផ្លូវចូលទៅកាន់ព្រៃដែលជួបគ្រោះថ្នាក់ប៉ុន្តែសាកសពរបស់នាងត្រូវបានប្រទះឃើញនៅក្នុងទឹកសមុទ្រនោះទេទស្សនៈទី3នេះគឺមិនសូវសមស្របនោះឡើយទស្សនៈទី4គ្រោះថ្នាក់ពេលហែលទឹកមនុស្សជាច្រើនបានគិតថានាងអាចនឹងចូលហែលទឹកនៅពេលយប់ទឹកសមុទ្រដែលមានរលកធំចរន្តទឹកអាចនឹងទាញនាងទៅឆ្ងាយបានហេតុផលដែលគេគិតបែបនេះគឺដោយសារតែសាកសពរបស់នាងត្រូវបានគេប្រទះឃើញប្រហែលជាង30គីឡូម៉ែត្រពីកន្លែងបាត់ខ្លួនសរុបមកវិញរហូតមកដល់ពេលនេះករណីរបស់នាងនៅតែជារឿងអាថ៌កំបាំងករណីនេះធ្វើឲ្យមានមនុស្សជាច្រើននិយាយអំពីសុវត្ថិភាពសម្រាប់អ្នកទេសចរជាពិសេសនៅតំបន់កោះនិងការធ្វើដំណើរតែម្នាក់ឯងនៅពេលយប់ទោះបីជាពេលវេលាបានកន្លងផុតទៅជាច្រើនឆ្នាំក៏ដោយក៏រឿងនេះនៅតែចងចាំទុកថាជាករណីអាថ៌កំបាំងមួយនៅក្នុងតំបន់ទេសចររបស់ប្រទេសកម្ពុជាការសន្និដ្ឋានដែលមនុស្សជាច្រើនបានពិភាក្សាអំពីករណីរបស់នាងនៅលើកោះរុងក្បែរក្រុងបរសៃអនុមិនមែនជាការបញ្ជាក់ផ្លូវការទេប៉ុន្តែជាគំនិតដែលត្រូវបានលើកឡើងមកពិភាក្សាគ្នានៅក្នុងសារព័ត៌មានឬនៅក្នុងបណ្ដាញសង្គមផ្សេងៗការស្លាប់របស់នាងបានជំរុញឲ្យមានការអាណិតអាសូរយ៉ាងទូលំទូលាយជាពិសេសនៅចក្រភពអង់គ្លេសនិងមានការផ្សាយព័ត៌មានអន្តរជាតិធំដែលបានចុះផ្សាយរឿងនេះផងដែរសមាជិកក្រុមគ្រួសារបានជំរុញឲ្យសាធារណជន
កុំចែករំលែករូបភាពដ៏គួរឲ្យសោកសៅរបស់នាងតាមបណ្ដាញសង្គមអ៊ីនធឺណិតតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងនេះសូមចុច like និង subscribe ដើម្បីទទួលបានរឿងថ្មីៗបន្តទៀតជាចុងក្រោយអរគុណសម្រាប់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយ